ឡើងទៅទឹកធ្លាក់តាំងយូរបងប្អូនចូលទិញអីសិនមកពីព្រោះនៅលើអត់មានអីលក់ទេ2ដង5មក5គីឡូទេខ្លួនហើយចាមិញហ៎បងដើរក្នុងព្រៃអើបើបងហើយលឺរៃវាយប់បាទឥឡូវយើងមកដល់ត្រឹមកម្រិត900ម៉ែត្រយើងខ្វះតែ150ម៉ែត្រទៀតយើងទៅដល់លើហើយលើកំពូលភូមិត្បែងហើយ50ម៉ែត្រទៀតស្រណោះធ្លាប់គេមកដល់ហើយស្ដីបងអត់ទេស្ដីបាទដាក់មកបងដើរក្នុងព្រៃអើបើបងអើយលឺរៃវាយប់អើយបងដើរក្នុងព្រៃអើបើបងអើយលឺរៃវាយប់អើបងដើរជួយខ្ញុំបងអើយជួយខ្ញុំទេអើយបងនឹកពើពេបើបងអើយបើបែកទៅ